ខ្លះទៅក៏មានសំណួរខ្លះទៅក៏មានចម្លើយខ្លះទៅក៏និយាយតាមនឹកឃើញខ្លះតាមយល់សពខ្លះតាមព័ត៌មានអីខ្លះអញ្ចឹងទៅខ្លះទៅក៏សួរថាបែកក៏ផងម្នាក់វាស្អីមិនធ្វើអីសោះឬយ៉ាងម៉េចលោកទាំងឡាយខ្ញុំកណ្ដាលខ្ញុំចេះតែស្ងាត់ទៅ7 8ថ្ងៃនឹងហើយដឹងឮតាំងទៅពីថ្ងៃដែលកើតហេតុមកម្លេះប៉ុន្តែចេះតែនៅស្ងៀមទៅព្រោះអ្វីលោកទាំងឡាយដឹងទេព្រោះមិនមែនជាទួលនីតិកិច្ចការនេះតាក់ទងនឹងរឿងសន្តិសុខរបស់ជាតិទៅវិញទេក្រោមការគ្រប់គ្រងរបស់ក្រសួងការពារជាតិមិនមែនចេះតែអ្នកណាទៅចង់ធ្វើក៏ធ្វើទៅបាននោះទេដែលឆ្លើយមុននេះមិនមែនដោះយករួចខ្លួនឬស្ដីបន្ទោសឲ្យអ្នកណាទេប៉ុន្តែលោកទាំងឡាយចាក់ប្រើគំនិតគិតបន្តិចមិញតើមកទល់សពថ្ងៃនេះក្រសួងការពារជាតិបានឲ្យក្រសួងណាទៅលុបដៃហើយឬនៅអត់មានទេសូម្បីតែខណ្ឌប៉ូលីស PM ក៏អត់អាចលុបដៃជាមួយរឿងនឹងឡើយដែរជារឿងរបស់យោធាត្រូវសិក្សារុករកតាមបច្ចេកទេសរបស់ប្រព័ន្ធក្រោមការដឹកនាំរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិគេមិនទាន់បានទៅហៅអ្នកចូលរុកឲ្យទៅដោះស្រាយគេមិនទាន់បានទៅហៅប៉ូលីស PM គ្រូបង្រៀនគ្រូពេទ្យឲ្យទៅដោះស្រាយនៅឡើយទេគេក៏មិនទាន់ទៅនិមន្តលោកឲ្យទៅដោះស្រាយដែរសូម្បីតែអ្នកចង់ទៅជួយក៏ដោយក៏គេមិនទាន់ឲ្យលោកដៃជួយដែរអញ្ចឹងតើលោកទាំងឡាយជាមនុស្សឆ្កួតឬយ៉ាងម៉េចបានចេះតែដើរឲ្យគ្រូនេះគ្រូនោះទៅជួយហ្នឹងនេះជារឿងដែលយើងយកមកគិតហើយពិចារណាឲ្យត្រឹមត្រូវទៅតើលោកទាំងឡាយច្បាស់ទេថាព័ត៌មានរបស់សន្តិសុខជាតិលោកទាំងឡាយដឹងអត់នោះដែលលោកហ៊ាននិយាយហ៊ានថាទាំងអស់នោះតើលោកជាអ្នកក្តាប់ព័ត៌មានរបស់ជាតិទាំងអស់បានឬយ៉ាងម៉េចចឹងហើយទៅខ្ញុំក៏ដាល់ចេះតែពោលថាបើមិនដឹងមិនស៊ូនៅឲ្យស្ងៀមល្អជាងខ្ញុំក៏ដាល់ខ្ញុំចេះតែមិននិយាយព្រោះដោយសារតែកន្លងមករឿងហ្នឹងវាមិនទាន់មកដល់ខ្ញុំក៏ដាល់ខ្ញុំប៉ុន្តែខ្ញុំក៏ដាល់ខ្ញុំគិតថាយូរឆាប់គង់តែមកដល់ទេយើងចង់ឲ្យនរណាម្នាក់ជួយឧបទាហរណ៍ហើយខ្លាំងទៅជួយទៅតើប្រ
ើគេរបៀបនឹងគេទៅជួយដែរឬយ៉ាងម៉េចដែរណាទៅសុំជំនួយគេទេអញ្ចឹងទេព្រះក៏លោកទាំងអស់គ្នាពេលដែលទៅជួយគេគេធ្វើបែបហ្នឹងមានដែរគេមកថាអញ្ចឹងហើយទៅជួយគេទេយើងជួយក្នុងលក្ខខណ្ឌដែលត្រូវជួយខ្ញុំកណ្ដាលខ្ញុំមិនតន់និយាយអំពីអបិយជំនឿអីឯណាឲ្យខុសរហូតដល់យើងគិតមិនឃើញទេនិយាយត្រឹមតែបញ្ហាដែលយើងលើកមកគិតព្រៃធំមិនមែនថារោមិនឃើញទេតែមេឃវាភ្លៀងប្របាក់ពេកទៅមិនទាន់ដល់ឲ្យឃើញរបៀបម៉េចតើតែទៅដល់សិនឃើញក៏នៅចំណាយពេលយូរដែរមួយហោះលើព្រៃឲ្យធ្លាក់ហើយមួយដើររកព្រៃពីមួយពីរបីទៅស្មានតែលោកទាំងឡាយដើរទៅកំសាន្តដែរមួយថ្ងៃមិនដឹងដើរបានមួយគីឡូដីឬអត់ផងហើយធម្មតាវត្ថុតែកាចព្រោះមិនដែលហោះតែនឹងឈូសក្តោបទេវាត្រូវមានខ្យល់បក់វាសិនវាត្រឡប់ទៅលិនឆ្ងាយពីនឹងសិនបានវាតែធ្លាក់តែនេះជាបញ្ហារបស់ជាតិសន្តិសុខជាតិខ្ញុំកណ្ដាលខ្ញុំសូមមិននិយាយអីច្រើនមកឆ្ងាយក្នុងទីសាធារណៈនេះព្រោះមិនមែនជាកាតព្វកិច្ចគាត់តែចង់លើកឲ្យយើងគិតនឹងតកតងនឹងបញ្ហាដែលយើងយកមកគិតបែបវិទ្យាសាស្ត្របើគិតតាមអបិយជំនឿឧទាហរណ៍យ៉ាងក្រែងព្រះអង្គមុនីនិយាយតាំងពីមុនដំបូងហើយតើឯងមុនស្គាល់ថាកន្លែងហ្នឹងវាប្រហែលតែកុំឲ្យសាក្រែងឆ្លក់ប្រាប់អញ្ចឹងតើឯងថាមកវាមានរឿងអីកន្លែងហ្នឹងទៅវាប្រហែលធ្វើការណាវាមិនមែនដូចកន្លែងដតីទេអញ្ចឹងហើយបើសិនជាវាស្រួលស្រួលមិនអាត្មាផលទៅហើយឯងតែថាប្របាក់នោះគិតចេះទេមែនធ្លាប់ទេធ្លាប់ឮថាព្រះអង្គថាអញ្ចឹងនេះពីដើមចាំបើព្រះអង្គថាប្របាក់ស្រាប់តែបែរជាមានរឿងអីស្រួលតែផ្លែឃើញឬក៏ថាទៅផ្លែដោះវាមិនស្មើនឹងព្រះអង្គផលព្រះអង្គប្រាប់ហើយថាប្របាក់នឹងចិត្តធម្មតាកើតអីទៅគេមិនដែលប្រើអ្នកក្រៅទូនាទីសិនទេគេតែងតែធ្វើក្នុងទូនាទីរបស់គេសិន
តើតែជួននទីនោះអស់ចិត្តអស់ចាំទៅគេរកជំនួយ